នេះគឺជារបៀបធ្វើទូកក្នុងនេះយើងត្រូវការកន្ត្រៃត្រូវការឈើមួយហើយយើងដាក់กระดาษបិទกระดาษជាប់នឹងឈើនេះធ្វើជាក្តោងហើយនឹង scotch បន្ទាប់មកយើងត្រូវការផងដែរกระดาษpapier toilette กระดาษអនាម័យយើងកាប់ជាកង់ហើយបន្ទាប់មកយើងដាក់ឈើតាក់ចាក់ថ្មិញសម្រាប់ធ្វើជាចង្កូតរបស់ទូកហើយបន្ទាប់មកយើងបិទក្តោងនៅលើទូកvoilà អូរួចហើយបន្ទាប់មកដាក់នៅក្នុងកន្ធនដើម្បីឲ្យវាអណ្ដែត j'ai une idée